សួស្តីបងប្អូនទាំងគ្នាបាទនេះជា Kia Carnival ប្រភេទ VIP បងប្អូនបាទ025ប្រភេទឡានម៉ាស៊ីនម៉ាស៊ុតបងប្អូនបាទអញ្ចឹងឥឡូវនេះយើងអាចកក់បានសម្រាប់ម៉ាស៊ីនម៉ាស៊ុតឥឡូវយើងទទួលកក់បងប្អូនបាទអញ្ចឹងបងប្អូនចង់បានម៉ាស៊ីនម៉ាស៊ុតតាក់ទងមកផ្ទាល់មកបាទម៉ាស៊ីន 2.2 ស៊ីតិចបងប្អូនណាបាទ100គីឡូក្នុងក្រុងតែ10លីត្រទេក្រៅក្រុង6លីត្របាទស៊ីតិចមែនទែនហើយប្រភេទ option Prestige នេះគឺវា full option តែម្ដងបាទមានកៅអី VIP កាមេរ៉ា5គ្រាប់អានេះក៏កាមេរ៉ាដែរបងប្អូនណាបាទកាមេរ៉ាអានេះកាមេរ៉ាហើយអឺសម្រាប់កៅអីវាជាប្រភេទកៅអី VIP បាទកៅអី VIP បងប្អូនបាទអានេះកៅអី VIP គឺកៅអីមានតែ7ទេបាទមិនមែនកៅអីប្រភេទ11ណាគឺកៅអីតែ7ទេដបបើក2តង់មានវាំងននបាទហើយអឺអេក្រង់ធំបាទមាន memory seat កៅអីក្តៅជាក់មុខក្រោយតែម្ដងបាទណាបាទនេះកៅអីក្តៅជាក់បងប្អូនណាបាទហើយខាងក្នុងមានភ្លើង dim ទៀតភ្លើង ambient light យើងអាចដូរបានច្រើនពណ៌ណាភ្លើងណាខាងនេះកុងទ័រ slide កាមេរ៉ាវា5គ្រាប់ហើយបច្ចេកពីចង្ងាយបានដូចគ្នាបងប្អូនណាបាទនេះ option ដូចតែស្តៀង11ដែរតែគាត់ថា option វាច្រើនជាងបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ម៉ាស៊ីនម៉ាស៊ុតនេះតាក់ទងឲ្យបានប្រភេទ option full ពេញបាទស៊េរីថ្មីហើយកៅអីគឺយើងអង្គុយបានទៅដល់7នាក់ក៏ជាប្រភេទ VIP នេះយ៉ានវាស៊េរីថ្មីនេះផ្នែកខាងក្រោយយើងដាក់ឲ្យបានច្រើន stop ខាងក្រោយគឺដូចគ្នាទេស្តៀងគ្នាគាត់ថាវាលើសកាមេរ៉ាបាទតម្លៃយើងកក់មុន80000ស្ដើងបងប្អូនណាបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍តាក់ទងមកផ្ទាល់បងបាទសម្រាប់ម៉ាស៊ីនម៉ាស៊ុតនេះគឺយើងកក់មុនបានមុនសម្រាប់មានតែប្រភេទ7កៅអីទេបានមានម៉ាស៊ុតណាបាទនេះផ្នែកខាងក្រោយកៅអីគឺយើងអាចតម្លាក់បានបើយើងប្រើ4ធ្វើប្រើចេះក៏បានដែរបាទកៅអីនេះយើងចង់ប្រើចេះក៏បានដែរគឺវាបត់បែនបានហើយកៅអីពីរនេះគឺយើងប្រភេទកៅអី VIP បាទហើយកៅអីខាងក្រោយមានសិនជា speaker 11គ្រាប់ប្រភេទ Bose បងប្អូនណាបាទ speaker ប្រភេទ Prestige នេះគឺ7កៅអីនេះគឺជា brand របស់ Bose បងប្អូនបាទឥឡូវយើងចូលមកដល់ផ្នែកតកង់ហើយតកង់គឺបងប្អូននឹងឃើញ speaker Bose 11គ្រាប់បងប្អូនណា Bose ខុសពី11កៅអីហើយនេះអឺប្រភេទ ambient light memory seat memory seat មានន័យថាយើងអាចកំណត់ទីតាំងកៅអីបានបាទយើងចង់កំណត់លេខ1លេខ2អីបានអញ្ចឹងណាបងប្អូនបាទអញ្ចឹងវាលោអញ្ចឹងបាទហើយផ្នែកខាងក្នុងដូចជាមួយនឹងស្តៀងគ្នាជាមួយ11កៅអីដែរទេបាទហើយសម្រាប់ធ្នេកៅអីគឺវាដេស្បែក premium ជាងបាទបាទនេះកៅអីប្រភេទ VIP គឺយើងអាចចុចគេចុច auto បាទយើងវាមានតម្រជើងយើងអាចតម្រជើងបានហើយជាប្រភេទកៅអី auto នេះកៅអី auto បាទអញ្ចឹងប្រភេទ7កៅអីវាទំនើបអញ្ចឹងអញ្ចឹងហើយបងប្អូនចង់ចុចទៅទីតាំងដើមគឺវាលោតទៅទីតាំងដើមអាចផ្អែកមានកន្លែងកែដៃទាំងអស់បាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ធ្វើយើងអាចកក់កំងបានធ្វើអាច chat ធ្វើអាចធ្វើការតាក់ទងផ្ទាល់បងប្អូនណាបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍តាក់ទងផ្ទាល់មកណាបងប្អូនបាទអរគុណច្រើនបាទសម្រាប់ព័ត៌មានបន្ថែមតាក់ទងតាមលេខទូរស័ព្ទរបស់ខ្ញុំបានផ្ទាល់បានអរគុណបងប្អូនអរគ្នា។